ខេបន្ទាប់ពីអ្នកទាំងអស់គ្នាបានសិក្សា text មួយចំនួនដូចជា A1 រហូតទៅដល់ A6 មានថា A1 A2 A3 A4 A5 A6 ហើយជាមួយនឹង BR HR និង paragraph ឥឡូវនេះខ្ញុំមានលំហាត់មួយដើម្បីសម្រាប់ឲ្យអ្នកទាំងអស់គ្នាអនុវត្តទៅលើ text ទាំងអស់នោះអូខេឥឡូវយើងចាប់ផ្ដើមក៏លេខទៅមើលមេរៀនរបស់យើងដែលមានលំហាត់នៅខាងក្រោយអូខេនេះគឺជាលំហាត់អនុវត្តអ្វីដែលខ្ញុំបងបានគឺចង់ឲ្យបានវា display ទៅលើ web page យើងដែលមានចេញអក្សរថា HTML assignment នេះគឺមានចេញពាក្យធំបន្ទាប់មកទៀតចេញពាក្យ all student មកផានกระดาษហ្នឹងទៅបន្ទាប់មកនេះគឺមានជាប់បន្តលក្ខណៈមួយអូខេតើអាចធ្វើបានទេព្យាយាមធ្វើទាំងអស់គ្នានៅវីដេអូបន្ទាប់ខ្ញុំនឹងមានកំណែអំពីលំហាត់នេះអូខេប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែព្យាយាមអនុវត្តនៅលំហាត់នេះជាមុនសិនពីមុននឹងមើលវីដេអូដែលខ្ញុំបានកែឲ្យ